បានមកចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយឡាយបាទសັບក្រៃនឹងសែដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទបើយើងទៅតាមការឲ្យដឹងទូរទស្សន៍ជាតិកម្ពុជាបានធ្វើការឲ្យដឹងទៀតថាមន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលបានបញ្ជាក់ប្រាប់អគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជា បានដឹងថាកងកម្លាំងនគរបាលចារកម្មនគរបាលរាជធានីភ្នំពេញសហការជាមួយអាជ្ញាធរដែនដីបានរកឃើញបរិសុទ្ធដែលរួចកិច្ចខ្លួនពីចាត់ថាលិស័កកាលម្សិលមិញឥឡូវរកឃើញហើយនៅវេលាម៉ោង 3:50 នាទីរសៀលថ្ងៃទី 7 ខែមករាឆ្នាំ 2021នេះនៅសណ្ឋាគារមួយក្នុងខណ្ឌដូនពេញរាជធានីភ្នំពេញ ឥឡូវនេះមន្ត្រីជំនាញសុខាភិបាលបានបញ្ជូនបរិសុទ្ធនោះទៅមណ្ឌលធ្វើចាត់ថាលិស័កខណ្ឌព្រៃភ្នៅហើយត្រូវយកសំណាបរិសុទ្ធនេះទៅពិនិត្យភ្លាមៗហើយនឹងបន្តដាក់ឲ្យចាត់ថាលិស័កដែលជាពេលដល់4ថ្ងៃនៅមណ្ឌលចាត់ថាលិស័កព្រៃភ្នៅរាជធានីភ្នំពេញសូមបញ្ជាក់ថាកាលពីព្រឹកថ្ងៃទី 16 ខែមករាឆ្នាំ 2021នេះមានបរិសុទ្ធខ្មែរសញ្ជាតិអាមេរិកកម្ម្នាក់បានរត់ចេញពីទីតាំងធ្វើចាត់ថាលិស័កនៅសន្តាគារឡងលីវនៅផ្លូវ 312 សង្កាត់ទន្លេបាសាខណ្ឌចំការមនរាជធានីភ្នំពេញបន្ទាប់ពីហូបអាហារពេលព្រឹករួចអ្នកដំណើរនេះឈ្មោះយឹមសេរីវុធីអាយុ 36 ឆ្នាំបានមកដល់ប្រទេសកម្ពុជា កាលពីថ្ងៃទី 12 ខែមករាឆ្នាំ 2021ទៅក្រុមគ្រូពេទ្យបានយកសំណាក់ទៅពិនិត្យហើយដាក់ឲ្យចាត់ថាលិស័កនៅសន្តាគារឡងលីវគាត់បានហូបអាហារពេលព្រឹកនៅក្នុងសន្តាគារហើយបានឆ្លៀតឱកាសរត់ចេញក្រោយហូបបាយនិងអាហារពេលរួចតែម្ដងបាទឥឡូវនេះបាទបរិសុទ្ធម្នាក់ ដែលបានមករត់ចេញបាទពីទីតាំងធ្វើចាត់ថាលិស័កបាទឥឡូវបាទកងកម្លាំងបានរកគាត់ឃើញហើយបាទឥឡូវនេះកំពុងតែបាទរូបយកសំណាររបស់គាត់ទៅពិនិត្យបាទបរិសុទ្ធជនជាតិខ្មែរអាមេរិកកាំងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា